ន័យថានៅពេលដែលឧបករណ៍អេឡិចត្រូនិកទាំងអស់មិនថាជាអីនៅពេលដែលវាមានបញ្ហាទី1ការ troubleshooting របៀបរកបញ្ហាហ្នឹងយើងត្រូវធ្វើម៉េច? ជាងចុច delete នេះចុច មុនបើកមក delete ហ្នឹងដំបូងគេបំផុតគេត្រូវមើល Save វាជាប់ ខាងក្រៅសិន Yeah. ពេលដែលកុំព្យូទ័រយើងមានបញ្ហាឧទាហរណ៍កុំព្យូទ័រយើងបើកមកអត់បើកចេញយើងមិនមែនអាចកំណត់ភ្លាមមុនដំបូងយើងត្រូវមើលខាងក្រៅមានន័យថាមើលខ្សែតើមានភ្លើងចូលអត់មុនដំបូងវាមើល hardware សិនអញ្ចឹងណាមើលច្រើនអគ្គិសនីចូលអត់គេផលិតមើល hardware យល់ទេ?អញ្ចឹងមិនមែនមកដល់ភ្លាមពេលដែលកុំព្យូទ័រមានបញ្ហាភ្លាមគឺយើងអត់អាចមកដល់ដកភ្លាមឬក៏ចូលទៅឈូស Windows ហ្មងឃើញបាក់ទៅឈូស Windows ចោលអត់ទេ។យើងត្រូវពិនិត្យមើលថាដល់ពីខាងក្រៅទៅវិញ hardware ទៅសិនមើលខ្សែមើលខាងក្រៅមើលដុយមើលអីអញ្ចឹងទីនេះគេគេពិនិត្យមើលខ្សែហ្នឹងអាហ្នឹងណាពិនិត្យមើលខ្សែជាអីសំខាន់អានេះទេអញ្ចឹងប៉ុន្តែអានេះយើងធានាបានថាអានេះមិនខូចទេមូលហេតុនេះវាមិនខូចមានន័យថាវានៅបើកចេញធម្មតាចាំមើលយើងយើងយើងមិនយើងចឹងបើកវាមក ចុចបិទវិញចុចបិទបើកទៅ យើងបិទទេ ចាគូចុចបើកទៅ នេះទេចឹងតែបិទពួកអានេះវាមាន software វាមួយសម្រាប់ power on ធម្មតាគឺមានពីរមើល គូអាខ្សែហ្នឹងហៅខ្សែគេឬ ខ្សែយើងយើងមើលជាទៅឥឡូវហ្នឹងគេហៅថា display ការបង្ហាញរូបភាពអឺទលំទលាយឥឡូវគេមានអីគេគេមានអានេះគេហៅគេហ្នឹងអី HDMI VGA VGA ខ្សែ VGA VGA Yes. VGA និង HDMI នេះ បាទ អញ្ចឹងបើយើងមាន VGA យើងប្រើ VGA តែបើយើងមាន HDMI យើងប្រើ HDMI ហើយយើងមកមើលខាងនេះមកខាងនេះមានអត់ខាងនេះមាន VGA អត់? មានទេវាច្រើន អត់អត់មាន មានអានេះមាន អាពូចាស់ចាំងមាន មិនប្រកាសទេគឺពិតវាមានកូន software មួយនៅក្នុងនោះនេះតែពេលដែលយើងដោតចូលគឺវា auto install ដើម្បីឲ្យកុំព្យូទ័រនឹងខ្លាំងស្គាល់គ្នាយល់ទេ?តែនេះយើងខាងឥឡូវយើងយើងពិនិត្យមើលថាវាអត់បញ្ហាទេវាអាចយើងដោតទៅខ្សែវានៅដែរតែយើងអាចកំណត់បានអីទៀត? ទៅនោះវិញ គ្រូយកអាខ្សែហ្នឹងទៅដោត monitor ផ្សេងបានចង់ដឹងថាបើអានោះភ្លឺបានន័យថាបញ្ហា វាអត់ដិតអាហ្នឹងជាការអាច បើបើខូចដូចហ្នឹងមិនបានបើកអានេះចឹង យ៉ាងហ្នឹងហ្នឹងបានគឺប្រាប់ថាយើងយើងត្រូវមើលធម្មពលមើលអីហ្នឹងមកអីទៀតនៅពេលដែលធម្មតាមកពេលដែលវាខូចបើខូច RAM វាអាចនឹងលោតទីតទីតទីត ណា តែបើខូច hard disk ត្រង់នេះវានឹងចេញដាក់ថា not bootable ឬក៏ cannot find hard disk drive ឬក៏ផ្ទាំងខ្មៅដឹងតែចេញមក លោតអសសសទឹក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  តែបាទនេះយើងកំណត់បានមិនអឺខ្ញុំខ្ញុំអាចកំណត់បានពីរទី1 Windows កំពុងតែ update Windows កំពុងតែ update យើងមើលឃើញហ្នឹងបាទ វា update អត់ជួយមកទៀត បាទវាកំពុងតែ update ទី1ទី2គឺវាខូចអីអឺគេហៅ Port VGA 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 card ខូចដូច ខូច VGA card នេះ Video Graphic Adapter ទៅបោះនេះ មានន័យថាវិទូនាទីរបស់ VGA card គឺសម្រាប់បញ្ជូន បង្ហាញរូប វីដេអូ graphic យកមកនេះ Graphic Digital ចឹងមានន័យថាបើខូច VGA card ហើយគឺវាអត់អាចបញ្ជូនរូបភាពរូបនេះមកនេះទេអញ្ចឹងយើងឥឡូវយើងដឹងចាំមិនគួរនិយាយថារូបវិនិច្ឆ័យត្រូវដើមចេញពីអញ្ចឹងណា ចាអូដៃនេះ ចានេះតាមិនឈូសអានោះចោលមកណាឈូសអានោះមកមួយយើងមកណា មានអីដូចកុំបង្ហាញស្មាកុំព្យូទ័រឈរ ហេបង្ហាញឃើញយកមក ចេះឈូហើយគ្រូ បាទ ធ្លាក់ឯងឈូ ទៅមែន ធ្លាក់គ្រូ ចាប់ស្អាយមួយវិញ ចេះនឹងឈូសចេះនឹងអត់ចូលគ្រូ ដល់ចូលនេះទេមើល ដល់ចូលកុំព្យូទ័រ បឿ តមកគូ គ្រូអត់មានធ្វើ គឺមានកម្មវិធីមួយ Review Boot ដែរ ចា Review Rufus Rufus ដល់កម្មវិធីហ្នឹង ដែរណា Rufus Trus download ណា យើងហៅរូប មានអស់ហើយហ្នឹងកុំព្យូទ័រនេះកុំព្យូទ័រនេះគូធ្វើ ចឹងឯងមុនទៅឡើងហើយតារូបគ្រូ ហ្នឹងហើយ បាត់បាត់ហ្នឹងមើលឡើងអត់ មើលហ្មង សើច នេះគូ ហើយគូមានគូមាន ច្បាស់ហ្មង នៅទីនេះ Software ចាំដល់ទឹកទីប្រព័ន្ធ នេះនេះនេះ download គូវាដាក់តិនមុនអីណា យ៉ាយ៉ា គេសួរមកកុំចេះតែ yes គេថាមក do you want to allow application update បើសិនជាយើងយក yes មានយើងត្រូវការចំណាយពេលរងចាំវា update ខ្ញុំថាខ្ញុំយ៉ាខ្ញុំស្ដាប់គ្រូមិនឲ្យយ៉ា No. យកទៅ no OK អញ្ចឹងយើងបើកកម្មវិធីហ្នឹងមកគឺទូគឺទៅដែលស្វ័យប្រវត្តិពេលដែលយើងដោត flash គឺ flash ហ្នឹងគឺវា load ជា device ដែលយើងត្រូវ select យកទៅធ្វើ flash boot ដែរ ចា តែហ៎ virtual RAM នេះ RAM យើងដាក់ 8G RAM យើង 8G ឧទាហរណ៍យើងត្រូវការ 10G ដើម្បី RAM ចា អញ្ចឹងជាទូទៅ RAM យើងវាអស់តែ 8G ចុះវាបាន 2G ពីណាមកគឺវាខ្ចីពី drive C និង 2G គេទៅទៅធ្វើជា virtual RAM ដើម្បី RAM កម្មវិធីហ្នឹងដើម្បី crash យល់ទេអញ្ចឹងមូលហេតុដែលគេចូលចិត្តចែក drive C ឲ្យធំគឺដោយសារតែកម្មវិធីឥឡូវហ្នឹងគឺធំ ធំ ទី2អឺយើងត្រូវការ install ច្រើន តឹង និងទី3យើងបំរុងទុកនៅពេលដែល RAM យើងអស់គឺវានឹងមកខ្ចីពី drive C ដោយស្វ័យប្រវត្តិធ្វើជា virtual RAM RAM សម្រាប់និមិត្ត អូ unboxing សុំលុយកូនការសុំសុំមួយទៀតទៅគ្រូ ងត់គាត់ទេ ប៉ុណ្ណឹងណា អូ គ្រូមួយមួយគ្រូមួយមួយយើងអានបកគ្រូអានបក គ្រូបាទអាន អើយ អានបកអាន ចេះតែឆ្កោឲ្យសោះមិញឲ្យចេះដោតឥឡូវមិនចេះឆ្កោ យកឲ្យមើលមួយទៀតអត់គ្រូអឺពួកយើងបើមានហាត់ទីចាស់ចាស់យើងចង់យកវាមកធ្វើជា external បានយើងទិញតែនេះ នៅគ្រូឧបត្ថម្ភមួយ អរគុណលោកគ្រូ ទិញនេះបាន មួយម៉ាន អាហ្នឹងប្រហែលគេដល់ទិញកុំព្យូទ័រចាស់ចាស់ ឥឡូវបើចង់ទិញតាក់តងគ្រូបាន អរគុណ មួយម៉ានឥឡូវសួរមួយម៉ាន ចឹងចឹងចឹង អឺការគ្រូទិញនេះជា7ដុល្លារ ឥឡូវតាក់ទងគ្រូ5រៀលតើខ្ញុំ អត់ទេ ឡនអ ពីរ អញ្ចឹងអានេះអានេះយ៉ាងហីទេ ប្រហែលជា ហាត់ទី គ្រូតែបានដល់យកនេះទៅប្រើ បន Apple Apple វាវាវាសហការមួយ Toshiba ចាចា នឹងធ្វើមិនតោះតមកទៀតយើង restart កុំព្យូទ័របើកុំព្យូទ័រយើងបែក បាត់ បែបបើកុំព្យូទ័រយើងបិទយើងចុចបែកធម្មតា ចា តែនេះយើង restart វាមក ចុះនោះចុច F ហ្មងចុច F ហូបអត់អាចកំណត់បានទេណា អត់ទេ Excel ឬចុច F អត់ទេ